បាទសូមអនុញ្ញាតជម្រាបសួរប្រិយមិត្តទស្សនិកជនទាំងអស់គ្នាដែលតែងតែចូលចិត្តនិងតាមដាននៅកីឡាបាល់ទាត់ហើយថ្ងៃនេះមកជួបជាមួយនឹង admin គង់ admin ប្រុសសង្ហាដូចរាល់ដងហើយសម្រាប់ថ្ងៃនេះក៏អត់មានអីដែរមិនខុសពីរាល់ដងទេថ្ងៃនេះមានតម្រុយបាល់2គូមកចែកជូនបងប្អូនសម្រាប់យកទៅគិតក្នុងការវិនិយោគរកថ្លៃសុទ្ធថ្លៃកាហ្វេជាមួយ admin ណាហើយសម្រាប់2គូថ្ងៃនេះគឺជារឿងនៅក្នុងព្រឹត្តិការណ៍ UEFA Champions League វគ្គ League Phase សប្តាហ៍ទី4ដោយគូទី1នឹងរវាង Slavia Prague មកពីសាធារណរដ្ឋឆេកនិងបើកកីឡដ្ឋានស្វាគមន៍ក្រុមភៀវតំប្រឹងធំ Arsenal មកពីចក្រភពអង់គ្លេសសម្រាប់ក្រុមទាំងពីរបើយើងមើលតាមគុណភាពនៃលីកគឺរៀងខុសគ្នាឆ្ងាយតិចតែបើមើលលទ្ធផលនាពេលបច្ចុប្បន្នគឺមានលទ្ធផលល្អដូចគ្នាណាដោយសារក្រុមទាំងពីរបច្ចុប្បន្នគឺស្ថិតនៅលើកំពូលតារាងនៅក្នុងលីករបស់ប្រទេសរៀងៗខ្លួនចំណែក Arsenal វិញអូហូសឹងតែមិនជឿនៅក្នុង Premier League ទៅតែរបួស3គ្រាប់តែប៉ុណ្ណោះហើយបច្ចុប្បន្ននេះអ្នកកសែតពាក់ព័ន្ធនឹងកីឡាបាល់ទាត់អស់ចាត់ថាក្រុមកំភ្លើង Arsenal គឺជាក្រុមដែលមានប្រព័ន្ធខ្សែការពាររឹងមាំបំផុតហើយចំណែក Slavia Prague នេះក៏មិនធម្មតាដែរក៏ប៉ុន្តែដូចដែល admin និយាយចឹងគុណភាពកីឡាករលំដាប់ពិភពលោកយើងត្រូវទទួលស្គាល់ថា Arsenal ខ្លាំងជាងដូច្នេះហើយសម្រាប់គូនេះ admin ក៏ជឿជាក់ថាបងប្អូននឹងតាម admin ដូចគ្នាឬក៏គិតដូច admin គូនេះ recommend បងប្អូន control ក្រុមកំភ្លើងធំ Arsenal ចំណែកគូទី2គឺជំនួបគូសត្រូវចាស់ស៊ីសាច់ហត់ឈាមគ្នាដែលធ្លាប់ជួបគ្នាកាលពី3ឆ្នាំមុនណារវាងក្រុមមកពីចក្រភពអង់គ្លេសហុងក្រហមលីវើពូលនិងបើកកីឡដ្ឋាន Anfield ស្វាគមន៍ក្រុមយក្សស្ដេចស Real Madrid មកពីប្រទេសអេស្ប៉ាញដោយដែលមាននិយាយយ៉ាងសម្រាប់ក្រុមទាំងពីរនោះដោយការជួបគ្នា3ឆ្នាំមុនហ្នឹងនៅក្នុងវគ្គ Champions League នេះឯងតែវគ្គ4ក្រុមចុងក្រោយដែលកាលនោះ Real Madrid ទម្លាក់ Liverpool ដែលលទ្ធផល2ជើងប្រមាណadmin ចាំអត់បានទេគ្រាន់តែដឹងថាក្នុងការជួបរវាងក្រុមទាំងពីរហ្នឹងមិនដែរចុះញោមគ្នាហើយពីច្រើនគឺអត់សូវដាច់គ្រាប់គ្នាហ្មងអាចស្មើដីលីវូក៏មិនប្រកាសថាមានប្រៀបជាង Real Madrid ប្រហែលដែរហើយការទៅលេងនៅ Santiago Bernabeu ក៏មិនប្រកាសថាមានប្រៀបដូចគ្នាដូច្នេះគូនេះបដិបសងនេះហើយការវិនិយោគអត់មានខាងណាតវិនិយោគឲ្យខាងណាទេតែសម្រាប់ admin ដោយសារ admin ជាអ្នកគ្រប់គ្រងក្លឹបបិសាចក្រហម Manchester United ផងហើយ admin ក៏ជាអ្នកគ្រប់គ្រងកីឡាករ Kylian Mbappe ផងដូច្នេះ admin សូម recommend បងប្អូនឲ្យស្មើនិងគ្រប់គ្រងទៅខាងក្រុមយក្សស្ដេចស Real Madrid សម្រាប់2គ្រូយប់នេះណាទី1គឺ Arsenal ទី2គឺស្ដេចស Real Madrid នេះគ្រាន់តែជាតម្រុយបាល់2គូដែលចែកជូនបងប្អូនដើម្បីទស្សនាកម្សាន្តយកទៅគិតយកទៅវិនិយោគ admin នៅសល់តម្រុយបាល់ជាច្រើនក៏ដូចជាធីបបាល់ផ្សេងៗដែល admin តែងតែទម្លាក់នៅក្នុងក្រុម AKFC Sport Tip បើសិនណាជាបងប្អូនមានបំណងចង់ join ក្រុម AKFC Sport Tip ជាមួយ admin ដើម្បីទទួលបានធីបបាល់ជារៀងរាល់ថ្ងៃបងប្អូនក៏អាចធ្វើការ join link នៅក្រោម profile របស់ admin ទាំងអស់គ្នាហើយសម្រាប់វីដេអូនេះមានតែប៉ុណ្ណេះទេជាចុងក្រោយសូមកុំភ្លេចចុច like ចុច share ចុច follow admin ម្នាក់មួយផងសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ